ង់ញ៉ាំមន់សែប្លែសួរកតាទីតាតាកពីទីតាកតាទីតាតាកពីទីតាកតាទីតាអាកពីទីតាចង់ញ៉ាំមន់សែប្លែសួរកតាទីតាតាកពីទីតាកតាទីតាតាកពីទីតាកតាទីតាអាកពីទីតាចាប់អាកូនຕົកអាកូនមេប្រាកូនຕົកធ្វើពូជចាប់អាកូនຕົកអាកូនមេប្រាកូនຕົកធ្វើពូជគាត់ក៏ចេញមកគាត់ទាញតាំងតោនាំគ្នាញ៉ាំផុកយាយមឿនបោះពួយយ៉ាងលឿនបេះជួយស្បៃរឿងទុកធ្វើណាស់លក់អូពូសំហើយនឹងតាសៅចង់ញ៉ាំឆាក្តៅព្រោះតលន់ណាស់ប្រហុកពួកគាត់មិនសនុកក្នុងខ្លួនគ្នា4 5អ្នកលោតចុះលើក្រែងអើយលោតចុះលើក្រែងអើយយាយមឿនបោះពួយយ៉ាងលឿនបេះជួយស្បៃរឿងទុកធ្វើណាស់លក់ពូសំហើយនឹងតាសៅគាត់ចង់ឆាក្រៅតលន់បោះពូពូគាត់នៅមិនសំណុកអើយតាគាត់ទីតាគាត់គ្នាចង់លឿន